ទាត់ខាងលើរបស់ជាប់ទៅហាក់ទល់របស់គូខៀវទាត់ជើងរបស់ជាប់ទៅទាត់ជើងរបស់ជាប់ទៅទាត់មួយជើងរបស់ជាប់ទៅហាក់បាទគូខៀវអើយសូមអរគុណសម្រាប់ការឡើងមកគូប្រហែលឡើងមកគូគុណខ្មែរពេលយុវពេលពេលឆ្នាំគូបានចិត្ត60គីឡូក្រាមស្រុកកំណើតភូមិជីវៈស្រុកចំណាក្រមស្រុកស្ទូកខេត្តកំពង់ធំលោកលោកគូចំនួន94ដងអ្នកជំនាញដងចាំ20ដងស្មើ1ដងគូគុណសម្រាប់ចំនួន20ដងគូចំក្រោយជាមួយជនជាតិអរ៉ាប់ផលចាញ់ទី2បាទគោលផងគុណគ្រូតែកាត់100,000បាទអ្នកអធិប្បាយតន់និយាយអស់ផងចប់បាក់បាទឥឡូវនេះលោកអញ្ញាកណ្ដាលគ្រូជិនរ៉ាបាទជាអ្នកបញ្ជាការប្រកួតនៅលើសង្វៀនកេនស្មើរាជសីគុណខ្មែរបាទហាមពុះពីលលៀនបាល់ហាមទាត់ប្រដាប់ការពារហាមបែងជើងដួលទួលហាថែមអាញាកណ្ដាលស្រ័យស្ទប់ឈប់ជាបន្ទាន់3ដឹកនៅលើសង្វៀនកេនសមិទ្ធរាជសីគុណខ្មែរបង្គោលក្រហមកម្ពុជាបង្គោលខៀវមកពីសាធារណរដ្ឋប្រជាមានិតចិនត្រៀមគូទី4គឺជាគូអន្តរជាតិមិត្តភាពកម្ពុជា China ទឹកទី1 Round 1ទឹកទី1 Round 1ជួបើតែជាក្រោមទឹកជាក្រោមមួយទៀតទាត់មកទៀតទាត់ខាងលើស្រាមទាត់ជាក្រោមឯងចាំមួយបាំងវេបាទគាត់ទាត់ស្រាតែជាប់ពើអត់ស្រាលេខមួយធ្ងន់គាត់វិញញាក់ដៃទាត់ខាងលើគាត់មកវិញចេញដៃញាក់ញាក់អត់ធ្វើអីទេទាត់ជាប់ដៃឯងយ៉ាងជាប់ពើបាទយ៉ាងណាជាប់ពើក៏មិនមានបន្ថយដែរគាត់ជាក្រោមរបស់បង្គោលខៀវទាត់របស់ជាប់ពើទាត់អើយមួយវិញស្រុកព្រលឹកហើយទល់មួយរបស់ជាប់ពើទាត់ជាក្រោមរបស់ជាប់ពើអីយ៉ាអត់អីទេបាទគាត់មួយជើងរបស់ជាប់ពើហើយអត់ទល់របស់ជាប់ពើបាទជាប់ពើអត់ប្រថុយទេបាទអត់ប្រថុយទេមិនបាត់តែឃើញចំណុចខ្សោយមិនតែអត់បោះប្រថុយទេអត់ហ៊ានបាទខ្លាចជ្រុលបាទបាច់លើមុខអត់ស៊ីទេតែឲ្យដឹកតែទល់មួយបាទទៅទៀតហើយបង្គោលខៀវគិតមួយមួយជើងទៀតរបស់បង្គោលខៀវទៅវិញបង្គោលក៏អត់ទាន់ទេសម្រាប់ចិត្តថាធាក់មួយសិនទុកទៅលុយដូនដៃជាប់ពើថយជូបមកវិញផុតបាត់ត
ដែលស្លាប់ប្រាក់ដែលស្លាប់តែចាប់ទាំងឯងបាទមួយនាទីចុងក្រោយអ្នកទល់មួយរបស់ជួបើបាទពីមួយបាទជួបើស្ញាល់បាយបាទព្រោះអីធ្លាប់តែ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 មកព្រោះចឹងដែរអីមកហ៊ីងបធុយទេបាទលឹកធាក់មួយបើហាកុំគូឃៀវថាតែឯផុតត្រឡប់បន្តិចដៃរបស់កុំគូឃៀវអាយកមួយចិត្តតាត់មួយកាត់ជើងបាទកុំគូអូយកោះសោះ1 2 3 4 5 6 7 8ណារីទេរកកុំតោលំមទឹកទី1ចាប់ទឹកទី1ទឹកទី2 round 2បាទទឹកទី2ហើយ round 2តាត់មួយជើងរបស់ជាប់ទៅតាត់ខ្លួនរបស់ជាប់ទៅហាក់ទល់របស់គូឃីវតាត់ជើងរបស់ជាប់ទៅតាត់ជើងរបស់ជាប់ទៅកុសល1 2អូបាទគូជើងញ៉ាំទៅគ្រូអំណើតេអូបាទទៅជើងក្រហមបាត់ហើយបាទតែជាទាត់ចូលកលាក់ល្អបាទបាទចឹងឯងតែមានទីអន្តរជាតិក៏ចូលទស្សនាច្រើនបាទក្នុងស្ទីឌីយ៉ូរបស់ស្ថានីយ៍ទូរទស្សន៍ថោបាទសូមអរគុណទីជួបតគណៈកម្មការបច្ចេកទេសប្រកាសផលិតផលជាផ្លូវការចិត្តសូមអរគុណបង្កើតក្រហមចូលបាត់គុណ